បាទជម្រាបសួរបងប្អូនទីមេត្រីស្វាគមន៍ចំពោះការចូលមកកាន់ឆ្នេះសាសារបស់ខ្ញុំបាទបាទថ្ងៃនេះគឺខ្ញុំលើកយកនឹងជើងលកាក់បាច់បាទគឺការវាយស្ទៀតមួយស្ទៀតបាទគឺប្រើរួមគ្នាជើងលកាក់របស់គឺសម្រាប់ដោយជើងក្រោមបាទអញ្ចឹងបងប្អូនអរគ្នាប្រហែលជាទន្ទឹងរង់ចាំហើយបាទអញ្ចឹងកុំភ្លេចជួយចុច Subscribe ម្នាក់មួយបាទដើម្បីទទួលបាននូវវីដេអូថ្មីបន្តនេះបាទបាទនៅទស្សនាវីដេអូរបស់ខ្ញុំបាទហើយ